បងថ្ងៃមុនខ្ញុំលឺថ្ងៃថាក្រាហ្វិច40ខ្លាំងជាង46មិនបានខ្លាំងជាង46វិញអូមកពីក្រាហ្វិចកាត់40គឺស៊ីកម្លាំងពេញ150បាត់ចំណែកឯក្រាហ្វិច46វិញជាប្រភេទ Max Q ស៊ីកម្លាំងតិចត្រឹមតែ45បាត់ទេហើយវានៅមានរឿងជាច្រើនទៀតបើយើងចង់ច្បាស់អញ្ចឹងទៅមើលវីដេអូទាំងអស់គ្នាហ្មងអញ្ចឹងសួស្តីអ្នកគ្នាខ្ញុំសិតគឺជាក្រុមការងារនៅក្នុងឆានែលប្រាប់ចំចំហើយដូចអ្នកគ្នាបានឃើញដែរនៅក្នុងខ្ញុំនេះគឺមាន laptop ចំនួន2អញ្ចឹងខ្ញុំយក laptop ទាំង2នេះមកធ្វើការប្រៀបធៀបក៏ដូចជាបង្ហាញអ្នកគ្នាថា laptop មួយណាល្អជាងមួយណាអញ្ចឹង laptop ទាំង2នេះគឺខាងឆ្វេងដៃខ្ញុំនេះគឺជា laptop របស់ក្រុមហ៊ុន Asus គឺមាន model ថា Asus Tough Gaming A15 FA507ចំណែកនៅខាងស្ដាំដៃខ្ញុំវិញគឺជា laptop របស់ក្រុមហ៊ុន MSI គឺមាន model ថា MSI Cyborg 15A12VFអញ្ចឹងជាដំបូងយើងនិយាយអំពីរូបរាងរបស់ laptop ទាំងពីរនេះសិន laptop របស់ក្រុមហ៊ុន Asus Tough Gaming A15 នេះមានរូបរាងស្រដៀងជាមួយនឹង laptop ស្រីមុនដែរគ្រាន់តែបដូរ logo ដែលនៅចំកណ្ដាលទៅខាងលើឆ្វេងដៃវិញ laptop នេះមានទម្ងន់ 2.20 kg និងមានកម្រាស់ 2.49 cm ចំណែកឯ laptop MSI Cyborg 15A12VF នេះវិញគេ design មកជាលក្ខណៈCyberpunk អញ្ចឹងយើងឃើញថាផ្នែកមួយចំនួនយើងមើលឃើញទៅជាលក្ខណៈ transparency ដែលយើងហៅថា translucent ដែលយើងអាចមើលធ្លុះដល់ខ្ចៅខាងក្នុង laptop នេះមានទម្ងន់ 1.98 kg និងមានកម្រាស់ 2.19 cm ងាកមក IO port របស់ laptop ទាំងពីរនេះវិញ laptop Asus Tough Gaming A15 នេះមាន port ទាំងអស់ចំនួន8ដែល port ទាំងនោះមានដូចជា DC port គឺជា port សម្រាប់យើងដោតសាកថ្មក៏ដូចជា internet port ដែលយើងអាចហៅថា RJ45 LAN port port HDMI 2.1 USB 4 type C ដែលយើងអាចធ្វើការបញ្ជូនរូបភាពបាន USB 3.2 Gen 2 type C ដែលយើងអាចបញ្ជូនរូបភាពបានក៏ដូចជាធ្វើជា power delivery បានក៏ដូចជា USB 3.2 Gen 1 type A ចំនួន2និងរន្ធដោតកាស 3.5 mm ចំណែកឯ laptop MSI Cyborg 15A12V វិញមាន port ទាំងអស់ចំនួន7ដែល port ទាំងនោះមានដូចជា DC port គឺ port សម្រាប់យកសាកថ្មមាន internet port មាន port HDMI 2.1 port USB 3.2 Gen 1 type C អាច support display port បានក៏ដូចជា USB 3.2 Gen 1 type A ចំនួន12និងរន្ធដោតកាស 3.5 mm ឥឡូវយើងចូលមកដល់អេក្រង់របស់ laptop ទាំងពីរនេះវិញLaptop Asus Tough Gaming A15 នេះមានអេក្រង់ជាលក្ខណៈ Full HD 15.6 inch ដែលមាន refresh rate រហូតដល់144 Hz ជាប្រភេទ IPS panel និងមាន sRGB រហូតដល់ 100% សម្រាប់ laptop MSI Cyborg 15A12V វិញមានអេក្រង់ជាប្រភេទ Full HD 15.6 inch មាន refresh rate 144 Hz ជាប្រភេទ IPS panel ប៉ុន្តែមាន sRGB ត្រឹមតែ 67% ប៉ុណ្ណោះចំពោះ operating system ក៏ដូចជា hardware specification របស់ laptop ទាំងពីរនេះវិញ laptop Asus Tough Gaming A15 នេះវិញដំណើរការដោយ Windows 11ចេញពីប្រអប់តែម្ដងដែលមាន CPU AMD Ryzen 7ដែលមាន Radeon 7735X ដែលមាន8 core 16 thread laptop នេះដំណើរការដោយ graphic card Nvidia GeForce 450ដែលមាន VRAM 6 GB ជាប្រភេទ DDR6មាន storage 512GB ជាប្រភេទ M2
ដែលមានលបឿនរីត4326មេហ្គាបៃតនិងលបឿនរាយ1732មេហ្គាបៃតនឹងមាន RAM 16GB ជាប្រភេទ DDR5 ឥឡូវយើងបកមក laptop MSI Cyborg 15A12V វិញ laptop នេះដំណើរការដោយ Windows 11ចេញពីប្រអប់ហើយមានប្រតិបត្តិការ processor ហ្នឹងជាប្រភេទ Intel Core i7 ចំនួនទី12ដែលមាន12 Core 20 Thread ដំណើរការដោយ graphic card Nvidia GeForce RTX 560ដែលមាន VRAM ហ្នឹងរហូតដល់8GB ជាប្រភេទ DDR6 មាន storage រហូតដល់512GB ជាប្រភេទ M2ដែលមានលបឿនរីត4315មេហ្គាបៃតនិងលបឿនរាយ1676មេហ្គាបៃតក៏ដូចជា RAM មានរហូតដល់16GB ជាប្រភេទ DDR5 ចំពោះការធ្វើតេស្ត Cinebench R23 សម្រាប់បន្ទុកទៅលើ Single Core ទទួលបាន1549បន្ទុកបន្ទុកទៅលើ Multi Core ទទួលបាន13438បន្ទុកសម្រាប់ការធ្វើតេស្តទៅលើ Geekbench វិញចំពោះGPU laptop នេះទទួលបានបន្ទុករហូតដល់83974បន្ទុកចំណែកឯ laptop MSI Cyborg 15A12VF នេះវិញចំពោះការ testing ទៅលើ Cinebench សម្រាប់បន្ទុក single core វាទទួលបានបន្ទុករហូតដល់1583បន្ទុកចំណែកឯ multi core វិញវាទទួលបានរហូតដល់17700បន្ទុកសម្រាប់ការ testing ទៅលើ Geekbench វិញចំពោះបន្ទុក GPU វិញវាទទួលបាន85346បន្ទុកបន្ទាប់ពីការធ្វើ test ទៅលើ Cinebench R23 ក៏ដូចជាទៅលើ Geekbenchយើងឃើញថា laptop Asus Tough Gaming នេះមានបន្ទុកខ្ពស់ជាងទៅលើ multi core ក៏ដូចជាទៅលើ CPU នេះគឺដោយសារតែ laptop Asus ប្រើប្រាស់នៅ CPU AMD ដែលមានសមត្ថភាពខ្លាំងទៅលើ multi core ហើយជាមួយនឹង graphic card RTX 4056G ជាប្រភេទ NAND MCU ដែលស៊ីកម្លាំង 140W ខុសពី laptop MSI ប្រើប្រាស់នៅ graphic card RTX 4058G ជាប្រភេទ MCU ដែលស៊ីកម្លាំងតិចត្រឹម 45W ជាហេតុធ្វើឲ្យ laptop MSI រត់មិនពេញកម្លាំងសម្រាប់ការធ្វើតេស្តជាក់ស្ដែងទៅលើការ export video ចេញពី Adobe Premiere Pro វិញដែល video ហ្នឹងមានរយៈពេល6នាទីជាងហើយយើងបានដាក់ filter ចូលក៏ដូចជាធ្វើការ color grading ទៅលើ video ហ្នឹងរយៈពេលនៃការ export ចេញប្រើពេលត្រឹមតែ3:31វិនាទីតែប៉ុណ្ណោះហើយចំពោះការ export photo ចេញពី Adobe Lightroom វិញដែលយើង export ចេញហ្នឹងរូបមានរហូតដល់100រូបឯណោះដែលរូបទាំងអស់ហ្នឹងថតដោយ Sony A7R 5ដែលមាន megapixel រហូតដល់61 megapixel laptop នេះធ្វើការ export ចេញប្រើពេលត្រឹមតែ2នាទីចុច11វិនាទីតែប៉ុណ្ណោះចំណែកឯ laptop MSI Cyborg 15A12VF នេះវិញសម្រាប់ការធ្វើតេស្តជាក់ស្ដែងវិញនៅក្នុងការ export video ចេញពី Adobe Premiere Pro ដែលយើងធ្វើការតេស្តនេះដូចជាមួយនឹង laptop Asus ដែរអញ្ចឹង video ហ្នឹងមានរយៈពេល6នាទីជាងដែល laptop MSI ប្រើពេល4នាទីដើម្បី export video ចេញហើយសម្រាប់ការ export photo ចេញពី Adobe Lightroom វិញ laptop MSI នេះប្រើពេលត្រឹមតែ1:37វិនាទីតែប៉ុណ្ណោះចំពោះ webcam នៅលើ laptop Asus វិញគឺជាប្រភេទ HD 720 pixel ហើយឯ keyboard វិញជាប្រភេទ Zone RGB ដែលយើងអាចបដូរពណ៌បានជាលក្ខណៈទាំងអស់តែម្ដងចំណែកឯ laptop MSI វិញក៏មាន webcam ដូចគ្នាគឺជាប្រភេទ HD 720 pixel ចំណែកឯ keyboard វិញគឺជាប្រភេទ blue single backlit បានន័យថាមានតែភ្លើងមួយពណ៌ទេគឺពណ៌ខៀវអត់អាចបដូរពណ៌បានទេ laptop ទាំងពីរនេះមាន speaker ចំនួន2គ្រាប់ដូចគ្នា
ប៉ុន្តែនៅពេលដែលខ្ញុំបើក testing មើលទៅឃើញថា speaker នៅលើ laptop របស់ MSI Cyborg មានលក្ខណៈធ្ងន់ជាងហើយឮខ្លាំងជាងឥឡូវយើងមកមើលផ្នែកខាងក្នុងនៃ laptop ទាំងពីរនេះវិញដង laptop Asus TUF Gaming A15 នេះមាន slot RAM ចំនួន2ដើមដែលយើងងាយស្រួលក្នុងការផ្លាស់ប្ដូរ RAM បានដោយខ្លួនឯងចំណែកឯ laptop MSI Cyborg 15A12V វិញក៏មាន RAM slot 2ដើមដូចគ្នាប៉ុន្តែគ្រាន់តែ RAM របស់វានៅក្នុងប្រអប់ខ្មៅមួយនេះអញ្ចឹងបើសិនយើងចង់ upgrade អីវាពិបាកឲ្យយើង upgrade បន្តិចងាកមកមើល SSD វិញ laptop Asus មាន slot SSD ចំនួន2ជាប្រភេទ PCIe4 ដែលយើងអាចធ្វើការ upgrade ឬការថែម SSD បានម្ដងទៀតចំណែកឯ laptop MSI វិញមាន slot SSD ជាប្រភេទ PCIe4 ដែរប៉ុន្តែមានតែម្ដងទេអញ្ចឹងបើយើងចង់ upgrade យើងត្រូវតែផ្លាស់ប្ដូរ SSD ដែលយើងមានចេញងាកមកមើលកង្ហាររបស់ laptop ទាំងពីរនេះវិញ laptop Asus មានកង្ហារចំនួន2ក៏ដូចជា heat pipe ចំនួន5ឯ heat sink មានចំនួន4គឺចូល2ចេញ2ចំណែកឯ laptop MSI វិញមានកង្ហារចំនួនតែ1ទេ heat pipe ចំនួន3ចំណែកឯ heat sink ចំនួន2គឺចូល1ចេញ1ការដែលមាន heat pipe ក៏ដូចជា heat sink ច្រើនធ្វើឲ្យ laptop រក្សាសីតុណ្ហភាពមិនឲ្យក្តៅនឹងបានយូរក៏ដូចជាធ្វើការភាយកម្ដៅចេញនឹងបានល្អដែលយើងហៅថា heat dissipation ជាហេតុនាំឲ្យ performance របស់ laptop មិនធ្លាក់កម្លាំងនៅពេលដែលយើងប្រើប្រាស់រយៈពេលយូរដែលយើងហៅថា sustained performance សម្រាប់កម្លាំងថ្មក៏ដូចជា AC adapter នៅលើ laptop ទាំងពីរនេះវិញ laptop Asus TUF Gaming A15 នេះវិញមានកម្លាំងថ្មរហូតដល់90វ៉ាត់ម៉ោងហើយជាមួយនឹង AC adapter របស់វាគឺ240វ៉ាត់សម្រាប់ laptop MSI Cyborg 15A12V វិញមានកម្លាំងថ្មត្រឹមតែ 53.5 វ៉ាត់ម៉ោងតែប៉ុណ្ណោះចំណែកឯ AC adapter របស់វាមានត្រឹមតែ120វ៉ាត់តែប៉ុណ្ណោះដំណើរការធ្វើតេស្តលេងហ្គេមទៅលើ laptop ទាំងពីរនេះវិញខ្ញុំធ្វើការតេស្តទៅលើ game Valorant ដែលខ្ញុំបើក graphic high ទាំងអស់ខ្ញុំឃើញថា laptop ទាំងពីរគឺមាន performance ប្រហែលគ្នាហើយសម្រាប់ការធ្វើ test benchmark ទៅលើ game Fire Strike ក៏ដូចជា Spy Cam វិញគឺ laptop Asus ទទួលបានពិន្ទុច្រើនជាង laptop MSI អញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាព័ត៌មានទាំងអស់នេះនឹងជួយអ្នកនរគ្នាក្នុងការជ្រើស laptop មួយឲ្យស័ក្តិសមក៏ដូចជាតាមតម្រូវការអ្នកនរគ្នាប្រើប្រាស់ប្រចាំថ្ងៃខ្ញុំសិតជួបអ្នកនរគ្នានៅវីដេអូក្រោយ